បាទសួស្តីបងប្អូនសាសានុសិស្សថ្នាក់ទី11ទាំងអស់គ្នាតោះអញ្ចឹងថ្ងៃនេះវេលាមកជួបជាមួយនឹងលោកគ្រូសាជាថ្មីនៅក្នុងមេរៀនច្បាប់ភូមិបាលណាភាគទី2ដែលជាការបញ្ចប់ខ្លឹមសារមេរៀនរបស់យើងបាទហើយដើម្បីទទួលបាននៅមេរៀនថ្មីថ្មីណាតាកតងទៅនឹងមេរៀនសរដ្ឋធម៌ពលរដ្ឋឬក៏ចំណេះដឹងទូទៅនៅក្នុងសង្គមមួយចំនួន បាទសិលធម៌ពុរដ្ឋគឺយើងទាំងធរណីទី11និងទី12បាទក៏សូមបងប្អូនជួយចុច Subscribe ទៅលើ Channel ភូមិម៉ូនីកាណាអញ្ចឹងដើម្បីចុច Subscribe បងប្អូនទាំងអស់ត្រូវចូលទៅកាន់ YouTube ហើយវាយពាក្យថាភូមិម៉ូនីកាជាភាសាអង់គ្លេសបងប្អូននឹងឃើញណា logo និមិត្តសញ្ញាដែលសម្គាល់ឲ្យ Channel ភូមិម៉ូនីកាដូចដែលបានឃើញនៅក្នុង Slide ទី1នេះ បាទបន្តមកក៏ចុច subscribe ឬក៏ចុចពាក្យថាជាវសម្រាប់កម្មវិធីភាសាខ្មែរបាទនោះបងប្អូននឹងទទួលបានមេរៀនថ្មីថ្មីបន្ថែមទៀតតាមដែលលោកគ្រូបានដាក់បញ្ចូលទៅក្នុង channel YouTube <coughs> មួយនេះបាទហើយនឹងចុចសញ្ញាកណ្ដឹងផងបាទតោះអញ្ចឹងយើងចូលមកខ្លឹមសារមេរៀនទី 9របស់យើងណាដែលយើងបានសិក្សាអំពីច្បាប់ភូមិបាលបាទបន្តនៅក្នុងចំណុចកម្មសិទ្ធិសាធារណៈបាទតើអ្វីទៅជាកម្មសិទ្ធិសាធារណៈបាទអញ្ចឹងពាក្យថាសាធារណៈបងប្អូនប្រហែលជាយល់ហើយមែនណាបាទពាក្យថាសាធារណៈគឺមានន័យថាជាទូទៅមិនចំពោះបុគ្គលណាម្នាក់ ណាអត្តចម្ពោះបកគលណាម្នាក់មិនមែនចម្ពោះមន្ត្រីរាជការមិនចម្ពោះព្រះសង្ឃមិនចម្ពោះពជាប្រវត្តិគឺសម្រាប់បំរើផលប្រយោជន៍រួមទូទៅសម្រាប់មនុស្សទាំងអស់ទាំងអស់គ្នាបាទហើយកម្មសិទ្ធិគឺសម្ដៅទៅលើអ្វីដែលជាសិទ្ធិក្នុងការគ្រប់គ្រងឬក៏បែងចែកដែលច្បាប់ជាអ្នកកំណត់ឬក៏ផ្ដោតផ្ដោតឲ្យបាទចេះកម្មសិទ្ធិសាធារណៈគឺសម្ដៅទៅលើទ្រព្យសម្បត្តិទាំងឡាយរបស់រដ្ឋហើយដែលស្ថិតនៅក្រោមការគ្រប់គ្រងចាត់ចែងរបស់រដ្ឋ នឹងនីតិបុគ្គលសាធារណៈផ្សេងផ្សេងដូចជាក្រសួងមុនទីខេតក្រុងមុនទីពេទ្យឬក៏សាលារៀនជាជាដើមណាបាទអញ្ចឹងយើងឃើញថាកម្មសិទ្ធិត្របដែលកំណត់ថាជាកម្មសិទ្ធិសាធារណៈយើងចែកចែងជាបាទជាពីរប្រភេទណាបាទយើងចែកចែងជាពីរប្រភេទទី1គឺទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋនិងទី2ទ្រព្យសម្បត្តិឯកជនរបស់របស់រដ្ឋ បាទអញ្ចឹងតើអអ្វីទៅឬក៏អអ្វីខ្លះដែលជាទ្របសម្បត្តិសាធារណៈរបស់រដ្ឋទ្របដែលចាត់ទុកជាទ្របសាធារណៈរបស់រដ្ឋគឺសំដៅទៅលើទ្របដែលជាប់ឬក៏នៅបំរើផលប្រយោជន៍សាធារណៈដែលមិនអាចលក់ដូរនិងមិនអាចកំណត់អញ្ញាយកាលបាទនេះថាមិនអាចកំណត់រយៈពេលបាននោះត្រាតែវាខូចឬក៏បាត់បង់ប្រយោជន៍ដែលលែងបំរើផលប្រយោជន៍ទូទៅផលប្រយោជន៍សាធារណៈទៅគេដក អត <es> anyway, <match> oh. ់ជាប្រយោជន៍គេហៅថាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋវិញបាទអញ្ចឹងដូចរូបភាពដែលគ្រូបានបង្ហាញនេះអញ្ចឹងណាដូចរូបភាពហ្នឹងបាទជិះឃើញមានប្រៃឈើជិះឃើញមានផ្លោទឹកណាបាទជាងឃើញមានស្ទឹងណាបាទទលេប្រែកអីណានឹងឃើញមានផ្លោធ្នល់បាទអញ្ចឹងទាំងអស់នេះហើយគឺជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋណាបាទទី1ឃើញឃើញណា បាទទ្របទាំងឡាយណោះដែលកើតពីធម្មជាតិមានដូចជាព្រៃឈើមានផ្លូវទឹកបឹងធម្មជាតិច្រាំងទន្លេនឹងត្រូវสมมติជាដាទី2គឺទ្របដែលដាក់បម្រើផលប្រយោជន៍សាធារណៈណាបាទកំពង់ផែផ្លូវទឹកស្ថានីយ៍រថភ្លើងប្រលានយន្តហោះផ្លូវដារផ្លូវថ្នល់ផ្លូវលំផ្លូវប្រទេសសួនច្បារដីចំណីផ្លូវភ្លើងផ្សេងជាដាណានិយាយទៅអ្វីដែលកំពង់បម្រើផលប្រយោជន៍សាធារណៈនោះគឺជាទ្របសម្បត្តិសាធារណៈរបស់រដ្ឋ បាទណាដូចជាសាលារៀនមន្តីពេតមន្តីស្ថាប័នផ្សេងផ្សេងណាទ្របទាំង lain ណាដែលដាក់ឲ្យដំណើរឬក៏បម្រើការសម្រាប់សេវាសាធារណៈមើលណាបម្រើសេវាសាធារណៈណាឬក៏អាគិរដ្ឋរដ្ឋបាលទ្របផ្សេងផ្សេងដែលបង្កើតជាដែនបំរុងធម្មជាតិដោយច្បាប់បេតិកភណ្ឌបូរាណជាតិ វប្បធម៌និងប្រវត្តិសាសអចលនៈវត្ថុជាព្រះរាជអទ្រពដែលមិនមែនជាទ្រពសម្បត្តិឯកជនរបស់ព្រះរាជវង្សសានរបស់បាទអញ្ចឹងយើងសរុបមកវិញឲ្យខ្លីណាដែលយើងអាចសម្គាល់ថាទ្រពសម្បត្តិសាធារណៈបរដ្ឋបានទី1គឺចង់សម្ដៅទៅលើអអ្វីដែលកើតមានពីធម្មជាតិមកឲ្យបាទគឺសម្ដៅទៅលើអអ្វីដែលមានមកពីធម្មជាតិដូចជាប្រ َيْ ឈើផ្លោទឹកផ្លោអីដែលវាមានដោយឯងឯងណាបឹងប្រេកស្ទឹងទន្លេដោយឯងឯង ទី2គេសម្ដៅទៅលើទ្រពសម្បត្តិដែលបម្រើប្រយោជន៍សាធារណៈដល់សាធារណជនណាបម្រើប្រយោជន៍ដល់សាធារណជនទី3គេសម្ដៅទៅលើអាគារដែលបម្រើឬក៏ផ្ដល់នៅសេវាសាធារណៈបាទបម្រើឬក៏ផ្ដល់សេវាសាធារណៈបាទប៉ុន្តែអានេះយើងសម្ដៅទៅលើ ដែលគីណាដូចជាសាលារៀនមន្ទីរពេទ្យឬក៏អាគាររដ្ឋការផ្សេងផ្សេងណាមន្ទីរស្ថាប័នផ្សេងផ្សេងនិងទី4គឺយើងសំដៅទៅលើទ្របដែលចាត់ទុកណាមានថាទ្របនឹងទ្របកើតដោយធម្មជាតិដែរបន្តែកគេដកទៅជាដែនបំរុងធម្មជាតិវិញណាគេដកទៅជាដែនបំរុងធម្មជាតិវប្បធម៌និងប្រវត្តិសាស្ត្របាទរួមបញ្ចូលទាំងរាជជាទ្របដែលមិនមែនជាសម្បត្តិអង្គជន របស់រាជវង្សសានូវងតាមួយទៀតយើងចូលទៅត្របសម្បត្តិឯកជនរបស់រដ្ឋវិញអញ្ចឹងក្រៅពីត្របសម្បត្តិសាធារណៈរបស់រដ្ឋយើងក៏เคยមានត្របសម្បត្តិឯកជនរបស់រដ្ឋផងដែរបាទអញ្ចឹងតើត្របបែបណាដែលយើងចាត់ទុកថាជាត្របឯកជនរបស់រដ្ឋណាត្របឯកជនរបស់រដ្ឋគឺជាត្របសម្បត្តិសាធារណៈនៅពេលដែលបាត់បង់ផលប្រយោជន៍ណាលែងបម្រើប្រយោជន៍សាធារណៈ គឺគេអាចចាត់បញ្ចូលទៅក្នុងសម្បត្តិឯកជនរបស់រដ្ឋបានបាទនឹងគេអាចចាត់ចូលទៅក្នុងសម្បត្តិឯកជនរបស់រដ្ឋបានទី2ត្របសម្បត្តិដែលកម្មសិទ្ធិក៏បានស្លាប់ណានៅពេលគាត់ស្លាប់ហើយគាត់អាចមានអ្នកស្នងមរតកអាចមានទីយិតដូច្នេះត្របសម្បត្តិនឹងត្រូវตกទៅជាសម្បត្តិឯកជនរបស់រដ្ឋបាទទី3ត្របដែលម្ចាស់បានធ្វើអํานោយដោយស្ម័គ្រចិត្តជូនរដ្ឋ បានថាគាត់មានកូនមានចៅមានអ្នកស្នងមរតកដែរប៉ុន្តែគាត់អត់បានទុកឲ្យកូនទាំងអស់គឺគាត់ដកមួយផ្នែកសម្រាប់ឧបត្ថម្ភជួនរដ្ឋបំរើការងារឲ្យសង្គមទាំងមូលបាទអញ្ចឹងទ្របដែលម្ចាស់ធ្វើអํานោយឲ្យរដ្ឋនឹងគេចាត់ទុកទៅជាសម្បត្តិឯកជនរបស់របស់រដ្ឋវិញបាទទី4ទ្របដែលម្ចាស់បោះបង់ចោលឬទ្របដែលទំនេរឥតម្ចាស់ណាទ្របដែលម្ចាស់បោះបង់ចោលឬក៏ទំនេរឥតម្ចាស់អញ្ចឹងទ្របខ្លះ វិញនៅតំបន់ដែលឆ្ងាយដែលគាត់គិតថាពិបាកក្នុងការគ្រប់គ្រងណាពិសេសទៅលើដីធ្លីជាដើគាត់គិតថាតំបន់នឹងមានមានមានសັດសាហាវឬក៏ពិបាកក្នុងការធ្វើដំណើរទៅគាត់ទុកចោលបានគាត់ទុកចោលគាត់ឈប់នៅ level បានច្រើនឆ្នាំច្រើននេះទៅបានឬក៏ទ្របដែលទំនេរគ្មានម្ចាស់បានន័យថា ដែលដែលมันមានអ្នកគ្រប់គ្រប់គ្រងណាបាទដែលឥទ្ធអ្នកគ្រប់គ្រងឬក៏សម្បត្តិផ្សេងៗទៀតដែលគ្មានអ្នកគ្រប់គ្រងគ្រប់គ្រងនោះគេអាចចាត់ទៅជាសម្បត្តិអត្តជនបានទី3ទ្របដែលมันអាចកំណត់អត្តសញ្ញាណជាកម្មសិទ្ធិកស្របច្បាប់របស់នរណាម្នាក់មានថាទ្របនឹងมันដឹងថាជារបស់នរណាឲ្យប្តិបត្តិណាកំណត់អត្តសញ្ញាណបានអញ្ចឹងភ្នាក់ច្រើនទ្របនឹងគឺច្រើនតកាត់ចាញ់មកពីសម្បត្តិគេហៅថាកម្មសិទ្ធិ សមោហភាពមួយចំនួនឬក៏ត្របជាកម្មសិទ្ធិគេថាសហកម្មសិទ្ធិបាទពិចារណាបាទដល់ទៅពេលយូរយូរទៅយើងបាត់ណាបាត់មិនដឹងថាកំណត់ថាជាអតសញ្ញានចិកម្មរណាមនៈជាកម្មសិទ្ធិតកត្របច្បាប់ដើម្បីគ្រប់គ្រងតលើលើត្របសហកម្មសិទ្ធិណាបាទបាទនេះត្របសម្បត្តិ អឺឯកជនរបស់រដ្ឋទី4គឺត្រាប់ដែលមិនមែនជាកម្មវត្ថុនីការយកមកធ្វើជារបស់ឯកជនបាទអញ្ចឹងបានថាมันអាចយកមកធ្វើជាសម្បត្តិឯកជនបានទេណាដូចជាទីទួលស្ម័រសានណាបាទកន្លែងបិជ្ឈប់ណាអញ្ចឹងគ្មានជាកម្មសិទ្ធិរបស់រដ្ឋណាម្នាក់ប៉ុន្តែយើងឃើញមានរូបភាពខ្លះវាជាលក្ខណៈសមាគមណាទីទួលស្ម័រសានជាលក្ខណៈសមាគមដែរ បាទជាគេទិញដីនេះដូចទីហោដូចជាសមាគមជຸດជាតិចិនគេទិញដីកន្លែងណាមកហិតតាអញ្ចឹងទៅសម្រាប់សហគមន៍មកសម្រាប់សមាគមរបស់គេណាសមាជិកណាពេលដែលគាត់ស្លាប់យកទៅបញ្ចោះសពនៅកន្លែងហ្នឹងអីជាដាបឹងរួមក្នុងភូមិក្នុងឃុំជាដាណារូបរីទីបាទអញ្ចឹងបឹងបឹងរួមបឹងដែលបឹងធម្មជាតិដែលបំរើផលប្រយោជន៍មក ឬកបងជិះដោយដៃដែលបំរើផលប្រយោជន៍នៅក្នុងភូមិឃុំបាទដែលយើងមិនមិនអាចកំណត់អត្តសញ្ញាណទៅលើកម្មសិទ្ធិការណាមនៈបានទេណាបាទយើងត្រូវចាត់ទៅជាសម្បត្តិកម្មសិទ្ធិអឯកជនរបស់រដ្ឋអញ្ចឹងរដ្ឋមានសិទ្ធិក្នុងការចាត់ចែងលក់ដូរឬក៏ជួលណាឲ្យទៅនៅតាមមនៈបានតើការតែងលក់អចលនវត្ថុតើយើងត្រូវធ្វើដូចបែបណា và các ca tinh lụa nữa à, à chảo nạm thố nó riêng tôi thơm mệt là <laughs> mà rau ca tinh lụa à mà... chảo nạm thố cứ chỉ kệ sẩn giá đẻ ăn nổi nhạt ỏi té cầm sận chỉ sận nè chảo nạm thố bị nhẹ lụa tự ỏi tinh đói nhẹ tinh trộn bằng thay à chảo nạm thố nó tự ỏi lụa tam chế bắp nồi hơi cà tinh lụa để xào mà... tam bắp lụa ta tại té cầm sận nấu chấm phô muộn mà... ăn mà... បាទជិះមានន័យថាការទិញលក់ណាការទិញលក់ដែលត្រឹមត្រូវណាពិសេសគឺលើរឿងដីធ្លីបាទគឺជាការទិញលក់មួយដែលមានកិច្ចសន្យាច្បាស់លាស់ណាជាការទិញលក់មួយដែលមានកិច្ចសន្យាច្បាស់លាស់ដែលអ្នកទិញនឹងត្រូវតែប្រគល់លុយទៅតាមលក្ខខណ្ឌឬក៏តម្លៃដែលអ្នកលក់បានបានលក់ណាម្ចាស់កម្មសិទ្ធិនឹងបានលក់បាទហើយម្ចាស់កម្មសិទ្ធិនឹងក្រោយពីទទួលបានលុយគឺគាត់ត្រូវធ្វើការផ្ទេរកម្មសិទ្ធិនោះ អឺមន្ត្រីសូរ្យយដីណាគឺត្រួតផ្ទៃកាត់ឈ្មោះផ្ទៃទៅឲ្យអ្នកតេញស្រោបច្បាស់ណាដើម្បីឲ្យវាខ្លាយទៅជាអ្នកកាន់កាប់ស្រោបច្បាស់បន្តពីយើងទៀត។ដើម្បីតេញដីថ្មីមកធ្វើលំនូវឋានឲ្យបានត្រឹមត្រូវតើក៏បីមានលក្ខខណ្ឌយ៉ាងដូចមន្ត្រីខ្លះ។បាទនេះយើងចូលដល់ការតេញដីណាបាទអញ្ចឹងប្រជាប្រដ្ឋយើងយើងដឹងឲ្យថាអ្នកខ្លះគាត់មានចំណែកដីនឹងច្រើនអ្នកខ្លះ អឺអត់មានចំណែកដីណាគាត់បែកគ្រួសារថ្មីចឹងទៅគាត់កសាងជីវិតគ្រួសារថ្មីគាត់ត្រូវការដីដើម្បីធ្វើលំនៅឋានចឹងដើម្បីទិញដីមួយកន្លែងយកមកធ្វើលំនៅឋាននឹងបានត្រឹមត្រូវតើគាត់មានត្រូវមានលក្ខខណ្ឌអីខ្លះសេចក្តីដើម្បីទិញដីមកធ្វើលំនៅឋានឲ្យបានត្រឹមត្រូវគឺយើងត្រូវមើលទៅលើលក្ខខណ្ឌមួយចំនួនបាទទី1 គឺយើងត្រូវតេញចាញ់ពីម្ចាស់កម្មសិទ្ធិផ្ដាល់តែម្ដងហើយត្រូវមានស័ក្តិសិទ្ធិដឹងលើយ៉ាងហោចណាស់ឲ្យបានប៉ុនេះណាបើជាទូទៅគឺយើងប្រើស័ក្តិសិទ្ធិពីនេះបាទអញ្ចឹងយើងត្រូវតេញពីម្ចាស់កម្មសិទ្ធិផ្ដាល់តែម្ដងយើងអាចមានតំណែងតំណងតាមរយៈណាម៉េះណាគេធ្វើ மே make shall ជាអ្នកគូចេនាំយើងទៅតេញក្បិតមែនប៉ុន្តែការចរចាតេញលក់គឺយើងត្រូវធ្វើដោយផ្ដាល់ជាមួយនឹងម្ចាស់កម្មកម្មសិទ្ធិហើយយើងធ្វើមិនដើម្បីដឹងថាគាត់គឺជាម្ចាស់កម្មសិទ្ធិ គឺយើងមើលទៅលើបានកម្មកម្មសិទ្ធិអញ្ចឹងក្នុងពេលបច្ចុប្បន្នទុបបីជាតំបន់ខ្លះមិនទាន់មានប្លង់រឹងដែលជាកម្មសិទ្ធិចេញដោយស្របច្បាប់ដោយចូលដូចក៏យើងមានប្លង់ដែលចេញដោយអាញាធិបតេ។បាទអញ្ចឹងនឹងនេះគឺជាការបញ្ជាក់យ៉ាងច្បាស់ថាគាត់គឺជាម្ចាស់កម្មសិទ្ធិយ៉ាងស្របតាម។បាទទី2ត្រូវប្រកាសថាដីដែលយើងកម្ពុងនឹងទិញគ្មានទំនាស់ឬមិនជាប់ពាក់ព័ន្ធទៅនឹងស្ថាប័នណាមួយ តពបុគ្គលណាមនេះឧទាហរណ៍ថាជួយចុច subscribe នៅ channel ខ្ញុំ Monica គាត់មិនបានយកទៅដាក់នៅព្រឹត្តិការណ៍ដើម្បីខ្ជិណាខ្ជិប្រាក់យកមករកស៊ីឬមកធ្វើអីមួយបាទឬក៏មិនមានទំនាស់ទាក់ទងទៅរឿងព្រំបន្ទល់ឯជាដ ாம் បាទឬក៏មិនតន់ចែកដាច់ស្រាច់ជាមួយនឹងបុគ្គលណាមនេះជាដ ாம் បាទអញ្ចឹងយើងត្រូវប្រកាសថាដីនេះអត់មានទំនាស់ណាអត់ជាប់ពាក្យបណ្ដឹងអ្វីទាំងអស់ទី3 បន្ទាប់ពីយើងត្រូវរើគ្នាហើយណាបន្ទាប់ពីយើងត្រូវរើតាកតទៅនឹងរឿងដំឡៃតតងទៅនឹងប្រកាសថាគាត់ជាម្ចាស់កម្មសិទ្ធិហើយគ្មានដំណោះហើយគឺយើងត្រូវធ្វើការវោះវែងណាវោះវែងដើម្បីឲ្យដឹងទំហំមុននឹងយើងចរចាដំឡៃបាទយើងសូមវោះមើលសិនណាបាទជាស្ដាយនៃដំឡៃគេឧទាហរណ៍ថាយើងទីញដីគេប្រាប់យើងថា5ហិកតាឬក៏10ហិកតាគេលក់ក្នុងដំឡៃប្រហែល ពេលលក់ក្នុងតម្លៃណាអញ្ចឹងយើងដឹងតម្លៃថាយើងអាចទទួលយកបានណាឥឡូវខ្ញុំសុំវាស់ជាក់ស្ដែងបាទយើងចោទចារគ្នានេះយើងសុំវាស់ជាក់ស្ដែងហើយរាល់ការវាស់នឹងគឺយើងត្រូវមានអ្នកពាក់ព័ន្ធទី1ម្ចាស់ដីទី2យើងជាអ្នកតិញទី3សាកសីបាទអញ្ចឹងសាកសីយើងអាចយកម្ចាស់ព្រមដីជាប់ជាមួយគ្នាឬក៏បូកបន្ថែមជាមួយនឹងអាជ្ញាធរដេនដីដោយខានមិនបានណាបាទបូកជាមួយនឹងអាជ្ញាធរដេនដីយ៉ាងហោចណាស់ឲ្យបានត្រឹម mê phùm đầm bầy quạt cho tôi bằng hai ông pi chấm nói cô đáo hai bên chạy thác đầm bò nướng mến miến cho bẹp bón chỉ mùi cầm hôn rồi gọi đấy dạ cùng thì và Ti buồn bản to hai phơ cây sàn giả tinh luộn cứ dường trâu tột phơ cà phê cà mè nấu cà ri giả lái sô so rồi dò đầy nữa từ nấu cà ri lái đầy ở của cô kia kia cá p để ការផ្ទេកម្មសិទ្ធរួយរាល់គឺយើងប្រគល់ប្រណាប្រគល់លុយផ្ដាច់តែម្ដងណាប្រគល់លុយផ្ដាច់តែម្ដងបាទអញ្ចឹងដើម្បីទិញដីថ្មីមកធ្វើលំនៅឋានឲ្យបានត្រឹមត្រូវគឺយើងគោប3បំពេញទៅតាម4លក្ខខណ្ឌធំធំហ្នឹងណាយើងមើលឲ្យប្រកາດព្រោះថ្ងៃនេះយើងឃើញមានការវិនិច្ឆ័យទៅលើការពុះដីលោឬក៏បញ្ហាដីធ្លីហ្នឹងកើតឡើងច្រើនណាបាទតើការដូរអចលនៈវត្ថុត្រូវធ្វើដោយដីខ្លះ ការដូរអចលនវត្ថុគឺជាកិច្ចសន្យាដែលភាគីទាំងសងខាងព្រមព្រៀងឲ្យអចលនវត្ថុគ្នាទៅវិញទៅមកណាព្រមព្រៀងឲ្យអចលនវត្ថុគ្នាទៅវិញទៅមកហើយការដូរអចលនវត្ថុនេះត្រូវធ្វើការផ្ទេរកម្មសិទ្ធិហើយការផ្ទេរកម្មសិទ្ធិហ្នឹងគឺធ្វើឡើងដោយគ្នានឹងការតែងលក់ដែរណាធ្វើឡើងដោយនឹងការតែងតែងលក់ដែរបើអ្នកថាយើងទៅផ្ទេរកម្មសិទ្ធិហ្នឹងនៅចំពោះមុខមន្ត្រីមន្ត្រីស្រុយដីដូចគ្នាបាទ ហើយខ្ញុំបញ្ជាក់ទៀតថាការដោរតែត្រឹមត្រូវណាការបដោះបដោក្នុងការយុទ្ធសាស្ត្រក្នុងការបដោះបដោលូត្រាតែតម្លៃនៃវត្ថុពីរវាមានភាពស្មើគ្នាឬក៏ប្រហាក់ប្រហែលគ្នាណាតើបវាមានភាពយុទ្ធសាស្ត្រក្នុងការបដោះបដោអញ្ចឹងរូបនៅក្នុងស្លាយនេះដែលខ្ញុំបានបង្ហាញនេះគឺសម꽽ទៅលើកម្មសិទ្ធិដេតលីគេហៅថាប្លង់រឹងបាទដែលចេញដោយមន្ត្រីស្រយោ យកដៃតើការជួលអចលនវត្ថុត្រូវធ្វើយ៉ាងដូចមតិខ្លះនៅការជួលអចលនវត្ថុពិសេសគឺជួលជួលផ្ទះជួលអីដែលយើងធ្វើត្រង់ទិដ្ឋធមតែម្ដងអញ្ចឹងការជួលអចលនវត្ថុគឺជាកិច្ចសន្យាដែលកម្មសិទ្ធិករនៃទ្រព្យមួយប្រគល់ទ្រព្យនោះឲ្យទៅនរណាម្នាក់ ប្រើប្រាស់ក្នុងរយៈពេល1ដោយយកជាប្រច្ chn ួលមកវិញយ៉ាងទៀងទាត់ក្នុងរយៈពេលនៃការប្រើប្រាស់ក្នុងរយៈពេលនៃការប្រើប្រាស់អញ្ចឹងការជួលអចលនវត្ថុហ្នឹងគឺយើងចាំបាច់ត្រូវតែមានកិច្ចសន្យាពិសេសគឺការជួលក្នុងរយៈពេលវែងតែម្ដងបាទពីព្រោះការជួលអចលនវត្ថុពិសេសជួលផ្ទះគឺយើងចែកចែងជា2មួយយើងជួលរយៈពេលខ្លីនិងមួយទៀតគឺជួលរយៈពេលរយៈពេលវែងបាទ រយៈពេលវែងគឺគឺយើងកំណត់ចាប់ពីរយៈពេល15ឆ្នាំឡើងណាមិនយើងហៅថារយៈពេលវែងបាទចំពោះការជួលចលអចលនវត្ថុរយៈពេលវែងណាដូចជាផ្ទះនឹងជាដើមកម្មសិទ្ធិកោនឹងអ្នកជួលគឺមានធ្វើកិច្ចសន្យានៅក្នុងកិច្ចសន្យានឹងមានបញ្ជាក់ថាអញ្ចឹងនៅក្នុងកិច្ចសន្យាគឺយើងត្រូវបញ្ជាក់ឲ្យច្បាស់នោះអញ្ចឹងបញ្ជាក់អីទី1បញ្ជាក់ថាអ្នកជួលទ្រព្យនឹងអាចរៀបចំនឹងបំផ្លែងទ្រព្យបានតែកុំឲ្យមាន អាកាបំផ្លាញសភាពដើមនៃវត្ថុឬក៏លើកលែងតែករណីមានចែងក្នុងកិច្ចសន្យាបាទអញ្ចឹងបើសិនមានចែងក្នុងកិច្ចសន្យាឧទាហរណ៍ថាគេជួលផ្ទះយើងទៅធ្វើជាក្រុមហ៊ុនទៅធ្វើជាធនាគារឬក៏ជាសាលាបង្រៀនអញ្ចឹងគេត្រូវរៀបចំបន្ទប់គេត្រូវរៀបចំបន្ទប់ពេលខ្លះគេត្រូវការការកលែងនឹងធំអញ្ចឹងបន្ទប់យើងតូចៗសូមជួយចុច subscribe លើ channel របស់ការអប់រំជាការបញ្ចូលគ្នាដើម្បីឲ្យខ្លះទៅជាបន្ទប់ធំមួយ បាទអញ្ចឹងបើមានករណីពិសេសអញ្ចឹងក្នុងកិច្ចសន្យាគឺអ្នកជួលទ្របថ្មីក៏អាចធ្វើបានតែបើមិនមានករណីពិសេសដែលចែងក្នុងកិច្ចសន្យាទេក៏มันអាចធ្វើឲ្យខូចសភាពដើមនៃនៃវត្ថុទេណាมันឲ្យខូចសភាពដើមនេះបាទអញ្ចឹងទី2នៅពេលផុតកំណត់នៃការជួលម្ចាស់អចលនៈវត្ថុទទួលបានមកវិញនៅកម្មសិទ្ធិពេញលេងនៃសម្ណង ដោយគ្មានការសងសុយក្នុងការរៀបចំកាយលម្អដែលបានធ្វើឡើងដោយអ្នកជួលបាទអញ្ចឹងដូចខ្ញុំបង្ហាញហើយខាងដើមថាការជួលរយៈពេលវែងអ្នកជួលមានសិទ្ធក្នុងការរៀបចំតបតែងកាយលម្អទៅតាមអ្វីដែលកិច្ចសន្យាណាដែលបានកំណត់នៅក្នុងកិច្ចសន្យាដូចជាការបដូរពណ៌ថ្នាំការរៀបចំរចនាបាទផ្សេងផ្សេងបាទអញ្ចឹងបន្ទាប់ពីផុតកំណត់កិច្ចសន្យាជួលកាលណាយើងមានសិទ្ធិនៅក្នុងកិច្ចសន្យាច្បាស់លាស់ គាត់ប្រកល់មកវិញតាមសភាពដែលគាត់បានកែរួចມັນអាចវិលទៅរកសភាពដើមដែលម្ចាស់ផ្ទះបានរៀបចំដំបូងទេហើយម្ចាស់ផ្ទះក៏ខំសិតក្នុងការទៀមទីលក្ខខណ្ឌដែលគាត់បានរៀបចំពីខាងដើមដែរបាទអញ្ចឹងគាត់អាចបដូរពណ៌ឆ្នាំណាដូចរូបដូចខ្ញុំបានបង្ហាញអញ្ចឹងបាទគាត់ថាពណ៌នេះអត់ស្អាតឬក៏ស្រស់ពេកឆើតពេកឬក៏ស្អាតពេកគាត់បដូរទៅពណ៌ដែលគាត់ពេញពេញចិត្តបាទម្ចាស់ទ្រព្យគឺมันអាចបង្ខំអ្នកជួលឲ្យ ប <numbers> <fits into> <word> <-ch> <warns> ្រកុលអចលនៈវត្ថុនឹងទៅតាមស្ថានភាពដើមបានទេណាបើសិនជាម្ចាស់អាចអឺបើសិនជាអ្នកជួលគាត់បានបំពេញទៅតាមប័ណ្ណបញ្ញត្តិដែលចែងនៅក្នុងចំណុចខាងក្រោមហ្នឹងលើកហើយកិច្ចសន្យាជួលណាទី3កិច្ចសន្យាជួលត្រូវធ្វើជាលិលាអសរនឹងតាមឆន្ទៈនៃភាគីតាមបញ្ញត្តិច្បាប់បាទអញ្ចឹង គឺយើងត្រូវព្រមព្រៀងគ្នាណាលក្ខខណ្ឌយើងចរចាគ្នាឲ្យទៅសេរតាໄວ້ដែរយើងបានព្រមព្រមព្រៀងគ្នាទី4មុននឹងចូលប្រើប្រាស់អចលនវត្ថុអ្នកជួលត្រូវដឹងណាត្រូវតែដឹងថានៅក្នុងផ្ទះជួលឬក៏ស្ថានភាពនៃអចលនវត្ថុដែលយើងនឹងជួលមានរៀបចំតាមការព្រមព្រៀងជាមួយនឹងម្ចាស់កម្មសិទ្ធិឲ្យបានច្បាស់លាស់ថានៅក្នុងផ្ទះហ្នឹងមានអីស្ថានភាពផ្ទះហ្នឹងកម្រិតណាឲ្យយើងច្បាស់ឲ្យយើងប្រកាសអញ្ចឹង ប្រការខ្លាច់ក្រែងដល់ពេលចង់បញ្ចប់ម្ចាស់ផ្ទះជួលបែជាគលាស់ថាគេមានទ្រព្យសម្បត្តិឬក៏វត្ថុមានតម្លៃណាមួយនៅក្នុងផ្ទះដែលយើងនឹងបានលួចទៅវិញឬក៏ស្ថានភាពផ្ទះរបស់គេនៅល្អស្អាតថ្មីគេតឹតសាងសង់បែជាក្រោយពេលយើងជួលបាន4-10ឆ្នាំបែជាគេថាផ្ទះនឹងបែជាប្រេះស្រុតដោយសារតែយើងជាអ្នកជួលតាមពិតផ្ទះហ្នឹងវាបានចាស់ឬក៏ប្រេះនឹងរួចទៅហើយបាទអញ្ចឹងយើងត្រូវដឹងនឹងចូលយើងមើលពីនិត្យឲ្យបានមុនចាស់ ការមិនបានពីនិត្យស្ថានភាពនៃអចលនវត្ថុមុននឹងចូលទៅនៅមុននឹងចូលទៅប្រាប្រះគឺត្រូវຈັດទុកថាត្រឹមត្រូវពូជាអាចបានតបថាអញ្ចឹងអ្វីដែលយើងមិនបានតបថាមានន័យថាយើងឯកភាពរួចហើយឯកភាពទទួលយករួចហើយហើយម្ចាស់ផ្ទះម្ចាស់អចលនវត្ថុម្ចាស់អចលនៈទ្រព្យមិនត្រូវលះបង់ព័ត៌មានអំពីការខូចខាតអចលនវត្ថុ ចម្ពោះអ្នកដែលចោះកិច្ចសន្យាជួលបាទអញ្ចឹងករណីដែលមានបញ្ហានៅចម្ពោះអចលនវត្ថុគឺគាត់ត្រូវតែរីកាគាត់ត្រូវតែប្រាប់ឲ្យដំណឹងទៅអ្នកជួលណាអត់អត់មានសទ្ធិលក្ខកំបាំងទេអ្នកជួលត្រូវធិនីថែទាំត្រាប់សម្បត្តិជីវធម្មតានិងត្រូវសងមកវិញក្នុងស្ថានភាពមួយសមស្របតាមស្ថានភាពនៃអចលនវត្ថុ នឹងសัมភារៈនៅក្នុងកន្លែងនៅពេលផុតកំណត់នៃកិច្ចសន្យាជួលដោយកិត្តទាំងតម្លៃនៃការខ掘ខាតលើកលែងតែក្នុងករណីដែលមានចែងក្នុងកិច្ចសន្យាបាទអញ្ចឹងមានន័យថាបន្ទាប់ពីយើងជួលមិនមែនយើងជួលហើយយើងយកទៅចិះច្រៃច្របីទេយើងយកទៅថែទាំដូចអ្វីដែលជារបស់យើងដែរដូចជាកម្មសិទ្ធិរបស់យើងដែរយើងត្រូវចេះស្រឡាញ់យើងត្រូវចេះថែរក្សាដូចគ្នាហើយយើងនឹងសងទៅម្ចាស់ដើមវិញនៅពេលចប់កិច្ចសន្យាណាធានាថា ស្ថានភាពនេះអាចលណៈវធគឺនៅល្អនៅប្រើប្រាស់បានណាបាទហើយមួយវិញទៀតប្រសិនបើមានករណីខូចខាតណាប្រសិនបើមានករណីខូចខាតឧទាហរណ៍ដូចជាខូចបង្អួចខូចទ្វារនឹងជាដើមអ្នកជួលត្រូវតែធានាជួសជុល អួយម្ចាស់ដើងវិញណាត្រូវធានាជួចជុលឲ្យម្ចាស់ដើងវិញប្រសិនបើគាត់មិនបានជួចជុលគឺគាត់ត្រូវចេញថ្លៃខូចខាតឲ្យម្ចាស់ផ្ទះម្ចាស់ចល់ណាស់វត្ថុជាអ្នករៀបចំកែលម្អឡើងវិញបាទតោះយើងចូលតើមួយទៀតគឺតាកតងតនឹងការប៉ះពាល់កម្មសិទ្ធិឯកជនតើអង្គភើណាខ្លះដែលយើងចាត់ទុកថាជាការប៉ះពាល់ទៅលើកម្មសិទ្ធិឯកជនបាទអញ្ចឹងរូបរបស់ខ្ញុំកំពុងបង្ហាញនេះ យល់ឃើញកំពុងតែសំងបង្គលរបងនៅលើដីចំណីផ្លូវដីដីផ្លូវសាធារណៈចាក់សុខតាអំពើណាស់ដែលຈັດតុកជាការបះពាល់ទៅលើកម្មសិទ្ធិឯកជនអំពើបះពាល់កម្មសិទ្ធិឯកជនមានដូចជាទី1ការខ្លែងបានក្នុងគោបំណងយកទៅប្រើប្រាស់ជាផ្លូវការទោះបីក្នុងរូបភាពអ្វីក៏ដោយមានន័យថាយើងយើងព្យាយាមខ្លែងបានគេណា ខ្លៃម្លំនៅតាមរយៈការ copy កែច្នៃកលឺ scan យ៉ាងម៉េចក៏ដោយក្នុងរូបភាពយកទៅខ្ចីលុយឬក៏យកទៅធ្វើបានកម្មសិទ្ធិថ្មីឬក៏បង្ហាញសូរយដីអីថាជារបស់យើងអីដើម្បីស្នើសុំប្លង់បានកម្មសិទ្ធិថ្មីបាទអញ្ចឹងបាទក្នុងរូបភាពនេះក៏ដោយគឺចាត់ទុកថាជាការប៉ះពាល់ទៅលើកម្មសិទ្ធិឯកជនទី2ការបំភាន់មន្ត្រីសូរយដីក្នុងការបំពេញបេសកកម្ម ឬបំភាន់អាញាធរក្នុងការចុះបញ្ជីដេតលីបាទណាបំភាន់អាញាធរឧទាហរណ៍ថាដីយើងក្បាលត្រឹមតា100ឯងហើយយើងប្រាប់អាញាធរថាដីយើងក្បាល110 120ឯងជិតដល់អញ្ចឹងយើងកំពុងទៅបំភាន់ណាអាញាធរក្នុងការចុះបញ្ជីដេតលីក៏ហក់បំភ្លៃអំពីការប៉ាត់ក្នុងការបំពេញបេសកកម្មរបស់មន្ត្រីសរយសរដីបាទណាជាការប៉ះពាល់លើកម្មសិទ្ធិឯកជនណាទី3 ការប្រើអំពើហិង្សាទៅលើអ្នកកាន់កាប់អចលនៈវត្ថុបាទសេចក្ដីទោះទោះបីជាមិនតวนបានធ្វើបានក៏ដោយឬក៏កំពុងមានទំនាស់ក៏ដោយអ្នកដែលប្រើអំពើហិង្សាដោយផ្ទាល់ឬក៏ដោយប្រយោលគឺត្រូវតែផ្ដន់ទាទុះដូចគ្នាណាទាំងអ្នកប្រើអំពើហិង្សាទាំងអ្នកបញ្ជាគឺត្រូវផ្ដន់ទាទុះដូចគ្នាបាទណាត្រូវផ្ដន់ទាទុះដូចគ្នាបាទអញ្ចឹងចំណុចនេះគឺមានន័យថា ទោះបីជាជាម្ចាស់អាចលនាវធុគាត់មានបានកាន់កាប់ហើយក៏ដោយមិនទាន់បានធ្វើបានកាន់កាប់នឹងក៏ដោយគឺគាត់ជាម្ចាស់កម្មសិទ្ធិហើយកាលណាមានបុគ្គលណាម្នាក់ទៅធ្វើការគ្រប់គ្រងឬក៏ប្រើអំណាចហ ংস ាដើម្បីបញ្ខំគាត់ឲ្យដកខ្លួនចេញបញ្ខំគាត់ឲ្យលុះអោយបបទេកម្មសិទ្ធិអោយគេចាត់ទុកថាជាការបះពាល់ទៅលើកម្មសិទ្ធិឯកជនហើយទី4 ការប្រើប្រាស់កម្លាំងឯកជនដើម្បីធានាចំពោះការគ្រប់បានកម្មសិទ្ធិឬចំពោះការប្រតិបត្តិសក្តីស្មរេចរបស់តុលាការក្នុងការបណ្ដឹងចេញបាទដូច្នេះកន្លែងនេះគឺមានន័យថាការប្រើប្រាស់កម្លាំងណាប្រើប្រាស់កម្លាំងឯកជនបាទអាងតើខ្លួនជាអ្នកមាន ਝ ួលណា ਝ ួលក្មែងស្ទៀវ ਝ ួលអីទៅដេញ ដីញ់ធ្វើមុខដីគាត់មិនអោយនៅឫសនៅលើដីមួយកន្លែងហ្នឹងបាទតែមិនដីចិញ្ចឹមតែម្ដងឬក៏អាងតែមានដីការសម្រាប់ទលាការអត់មានទុកពេលឲ្យគាត់ថាប៉ុនេះថ្ងៃប៉ុនេះថ្ងៃបងខំគាត់គាត់ដីចិញ្ចឹមឬចិញ្ចឹមឬក៏ប្រើអំណាចទលាការដើម្បីកាត់ក្តីដោយបំភាន់ណាដីជារបស់គាត់មិនតែអាងតែខ្សែធំអ្នកមាន trao hôm nay là cá đầm bay cắt cái đấy bằng khoan thái chi được bỏ dường mình men chỉ bỏ mà chả cho là thọ đầm tụi mình ti làm cá lụi lụi rư lụi trăm mà cho là thọ mình men chiết bỏ luôn và chuồn cá cốn và toàn cam màu và chứ cọt lụi cọt lụi phơ cá nó vô ban cam sợi bỏ bụng đài nó tự đặt bằng trăm rư បាទដែលទ្របនោះមិនមែនជារបស់ខ្លួនជារបស់បងជារបស់ពុកដែរឬក៏ជារបស់បកលណាណាម្នាក់គេចាត់ទុកថាអង្គើនឹងគឺជាការប៉ះពាល់កម្មសិទ្ធិអីឯកជននេះបាទទី6ការដាំដុះនៅលើដីរបស់ខ្លួនឬប្រកល់ដីឬជួលដីឲ្យគេដាំដុះដោយចេតនានៅមុខដំណាំដែលច្បាប់ហាមឃាត់បាទនៅមុខដំណាំដែលច្បាប់ហាមឃាត់អញ្ចឹងមុខដំណាំដែលច្បាប់ហាមឃាត់ដូចនៅក្នុងរូបនេះបងឃើញហ្នឹងមានអាភៀនមានកញ្ឆាមាន អីចឹងផ្សេងទៀតប៉ុន្តែខ្ញុំលើកមកតើតែពីរនេះនឹងដើម្បីបង្ហាញណាថាជាមុខដំណាំដែលគេហាមហាមគាត់អញ្ចឹងកាលណាយើងប្រកល់ដៃឬក៏ជួលដៃអីគេអ oi គេដាំដំណាំដែលហាមគាត់ហ្នឹងគឺយើងមានទោសដូចគ្នាដែរគេហៅថាពីបတ်សំគំនិតណាគំខិតគ្នាតាអង្គើណាខ្លះដែលចាត់ទុកជាការប៉ះពាល់កម្មសិទ្ធិនិងសិទ្ធិស្រោបច្បាប់លើអចលនៈបំផុត ជាអំពើដែលយើងចាត់ទុកថាជាការប៉ះពាល់ទៅលើកម្មសិទ្ធិឬក៏សិទ្ធិស្រោបច្បាប់ទៅលើអចលនវត្ថុបាទគឺយើងកំណត់ថាជាបទល្មើសព្រមព្រមម្ទាន់តែម្ដងមានដូចជាទី1គឺរាល់ការប្រព្រឹត្តកាន់កាប់ជាក់ស្ដែងការរំលោភកាន់កាប់អចលនវត្ថុដោយចេតនាដោយមិនព្រមទទួលស្គាល់បានដោយចែងដោយរដ្ឋបាលសូរយោដូចណាបាទចឹងការប៉ះពាល់ទៅលើកម្មសិទ្ធិមិនថាសិទ្ធិ កម to... ្មសិទ្ធិឯកជនមិនថាកម្មសិទ្ធិសាធារណៈមិនថាកម្មសិទ្ធិសហកម្មសិទ្ធិកម្មសិទ្ធិអវិភិយកម្មសិទ្ធិសមរភិយអីទេឲ្យតែប្រព្រឹត្តដូចស្ដាយរំលោភកានកាប់ណាបាទរំលោភកានកាប់ជាយាមរំកិលព្រំដីចូលទៅក្នុងដីរបស់អ្នកដីជាយាមខ្លែងបានជាយាមដែលបង្ហាញថាខ្លួនឯងនឹងគឺជាម្ចាស់កម្មសិទ្ធិណាឬក៏ព្រំដីរបស់ខ្លួនមិននៅទៅនឹងឯទៅទៅទៅមកទៅអីរំកិលចូលដីគេ បាទដោយចេតនាឲ្យមួយវិញទៀតមិនទទួលស្គាល់ការចេញបានដោយរដ្ឋបាលសូរិយដីមានថាម្ចាស់គេមានបានកានកាប់ដែលចេញដោយមន្ត្រីសូរិយដីហើយរដ្ឋបាលសូរិយដីហ្នឹងប៉ុន្តែយើងនៅតែមិនទទួលស្គាល់យើងនៅតែបដិសេធនៅតែប្រកែកថាជាកម្មសិទ្ធិរបស់យើងទី2រាល់ការប្រព្រឹត្តដោយជាស្ដែងរៀបរៀងអ្នកកានកាប់ដោយសន្តិភាព ឬម្ចាស់ទ្របនៅក្នុងតំបន់ដែលមិនទាន់មានផ្លង់សូរិយោដ័យបាទអញ្ចឹងដូចយើងដឹងគឺប្រ í រដ្ឋាភិបាលមានគោលនយោបាយក្នុងការរៀបចំដើម្បីដោះស្រាយបញ្ហាដំណោះដេតលីការចុះវស្សវែងដើម្បីចេញប័ណ្ណកម្មសិទ្ធិជូនដល់ប្រជាពលរដ្ឋក៏ដោយក៏នៅតំបន់ខ្លះមិនទាន់មានមិនទាន់មានប័ណ្ណកម្មសិទ្ធិនឹងដែរបាទអញ្ចឹងកាលណាមិនទាន់មានប័ណ្ណកម្មសិទ្ធិ ប្រកាសជាមានអ្នករកជនខលខោចមួយចំនួនជាយាមជាយាមចូលទៅកันកាប់បាទកันកាប់នឹងអាចជាការកันកាប់ដោយមិនមានសន្តិភាពឬក៏ដោយសន្តិភាពណាបាទគាត់ហាងតាដឹងថាដីនេះមិនទាន់មានប្លង់ដែលចេញដោយរដ្ឋបាលសរដីទេអញ្ចឹងគាត់លួចបន្លំអ្នកខ្លះសុំគេច្រោកកោនសុំគេលួចអី សមគេលក់ឬក៏ជួលកន្លែងគេជួលដីគេដើម្បីលក់មកធ្វើបើកអាជីវកម្មតែតាំងពេលនៅបាន4-10ឆ្នាំចាប់ដើមកន្លះថាងដីនឹងដីរបស់ខ្លួនឯងគេដេញក៏មិនចាញ់ណាបាទថាដីនឹងដីខ្លួនឯងដាក់ពាក្យបង្ដឹងទៅម្ចាស់កម្មសិទ្ធិនឹងពាអាចជឹងបាត់ល្មើសនឹងគេចាត់ទុកថាជាការប៉ះពាល់កម្មសិទ្ធិនឹងសិទ្ធិស្របច្បាប់លើអចលនវត្ថុដែលជាបាត់ល្មើសផ្នែកព្រំព្រំតានណា ទី3រលការចូលទៅកាន់កាប់មិនត្រឹមត្រូវតាមច្បាប់ឬមិនប្រកបក្តីលឺអាចលណវត្ថុដែលជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋឬទ្រព្យសម្បត្តិឯកជនរបស់រដ្ឋបាទអញ្ចឹងឧទាហរណ៍ដូចជាយើងដឹងឃើញយើងឃើញបង្គោលបងមិញអញ្ចឹងឃើញហ្នឹងបាទយើងឃើញបង្គោលបងបាទបងចាំមើលរូបទាំងអស់គ្នាទៅបាទណាបង្គោលបងបែរជាយើងទៅសង់ចូលក្នុងដីផ្លូវដីសាធារណៈ បាទអញ្ចឹងអាដល់នេះគឺជាបົດលម្អើព្រមទាំងប៉ិទ្ធបកកត់ដែរជាស្ដែងណាដែលគាត់ក comp តែរំលោភឬក៏កាន់កាប់យកចំណីផ្លូវមកធ្វើជាកម្មសិទ្ធិសាធិកម្មសិទ្ធិអឯកជនរបស់ខ្លួនឯងទី4រលកាបំផ្លាញពីសម្បាធិយមកជាកម្មសិទ្ធិលើកលែងតែសម្បាធិយឆ្លើយតອບទៅនឹងប្រយោជន៍សង្គមបាទអញ្ចឹងនេះតកតងពីច្រានគឺទៅខាងអ្នកអនុញ្ញាតធំធំឬក៏ទៅលើ ណាតាកតងទៅលើក្រុមហ៊ុនវិនិច្ឆ័យបាទដែលគាត់មានសិទ្ធក្នុងការធ្វើវិនិច្ឆ័យហើយដែលពេលគាត់វិនិច្ឆ័យច្រើនឆ្នាំយូរឆ្នាំទៅបែរជាគាត់បំពេញណាបំពេញទៅលើសិទ្ធក្នុងការវិនិច្ឆ័យដែលគាត់មានពីមុនមកបែរជាគាត់ប្រែជាដកអាត្រពសន្តិភាពនឹងទៅជាកម្មសិទ្ធិរបស់គាត់កម្មសិទ្ធិអឯកជនទៅវិញបាទតែហ្នឹងក៏ជាបាត់មើលប្រំតាន់មួយដែរ បាទនេះដូចជាឃើញណាការចិញ្ចឹមកខិតបង្គោលរបងព្រំចូលក្នុងដីសាធារណៈនៅលើផ្លូវឬក៏ដកបង្គោលព្រំដកបង្គោលព្រំបង្ខិតបង្គោលព្រំនេះជាដើមតាអង្គើណាខ្លះដែលចាត់តុកជាការប៉ះពាល់កម្មសិទ្ធិសាធារណៈអញ្ចឹងអង្គើដែលចាត់តុកជាការប៉ះពាល់កម្មសិទ្ធិសាធារណៈមានដូចជាទីមួយគឺការប៉ះពាល់ឬក៏រំលោភការកាន់កាប់កម្មសិទ្ធិនៃទ្រព្យសម្បត្តិសាធារណៈ ណាជាយាមកាន់កាប់ត្រួតសម្បត្តិដែរជាកម្មសិទ្ធិសាធារណៈយកជាបង្គោលព្រំដែលខាងរដ្ឋបាលសរដីគាត់ចុះទោះវិញណាគាត់ដាំបង្គោលព្រំហើយយើងលួចរំកិលបង្គោលព្រំឯហ្នឹងលើកចែងឬក៏រំកិលចែងបើផ្លែងចោលទីតាំងសរដីដែលបានកំណត់ឆ្លាក់សញ្ញាសរដីបាទហ្នឹងសព្វតាជាការប៉ះពាល់កម្មសិទ្ធិសាធារណៈឯហ្នឹង បាទចុងខ្លឹមសារមេរៀនសេបាភូមិបាលរបស់យើងភាគ2នឹងត្រូវបានបញ្ចប់ត្រឹមនេះបាទហើយលោកគ្រូសង្ឃឹមថាបងប្អូននឹងយកចិត្តទុកដាក់ក្នុងការតាមដាននិងសិក្សាចម្ពោះមេរៀនបន្តបន្តទៀតផងដែរណាជូនពរឲ្យបងប្អូនជោគជ័យទាំងអស់គ្នាបាទសូមអរគុណ